សភាសហរដ្ឋអាមេរិកកំពុងពិនិត្យមើលជាថ្មីអំពីច្បាប់ឆ្នាំ2001និងច្បាប់ឆ្នាំ2002ដែលអនុញ្ញាតឲ្យមានការប្រើកម្លាំងយោធាច្បាប់ទាំងនេះបានផ្ដល់អំណាចដល់ទូលំទូលាយដល់ប្រធានាធិបតីនៅក្នុងការប្រឡូកនិងសង្គ្រាមនៅក្រៅប្រទេសអ្នកស្រី Catherine Gibson អ្នកឆ្លើយឆ្លងព័ត៌មាន VOA ប្រចាំសភាសហរដ្ឋអាមេរិករាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកឈឹមសុមេតប្រែសម្រួលដូចតទៅជាលើកដំបូងហើយក្នុងពេលជិត2ទសវត្សរ៍កន្លងមកនេះការអនុញ្ញាតរបស់សភាសហរដ្ឋអាមេរិកដែលបញ្ជាក់ថាត្រឹមត្រូវសម្រាប់ការធ្វើសង្គ្រាមរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានប្រទេសអ៊ីរ៉ាក់និងការប្រឡូកនៅក្នុងប្រទេសសេរីរហូតដល់ប្រទេសយេម៉ែនក៏ដូចជាការវាយប្រហារសម្លាប់ឧត្តមស្នេហ៍អ៊ីរ៉ង់លូកាសេមសូឡេម៉ានីផងដែរកំពុងស្ថិតក្នុងការពិចារណាលោក Gregory Mix ប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃរដ្ឋសភាសហរដ្ឋអាមេរិកបាននិយាយថា Over 20 years successive administrations have interpreted and reinterpreted the text of that នៅពេល20ឆ្នាំកន្លងទៅនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបន្តបន្តបានបកស្រាយនិងបកស្រាយឡើងវិញនៅអត្ថបទនៃសេចក្តីសម្រេចនោះដើម្បីប្រាវវាប្រឆាំងនឹងក្រុមនានានៅក្នុងប្រទេសផ្សេងផ្សេងដំណើរការនេះស្ទើរតែបានកាត់ផ្តាច់សភាចេញពីការទទួលខុសត្រូវជាមូលដ្ឋានរបស់ខ្លួននៅក្នុងការសម្រេចអំពីបញ្ហាសង្គ្រាមនិងសន្តិភាពនៅក្រមរដ្ឋធម្មនុញ្ញសហរដ្ឋអាមេរិកសភាមានអំណាចប្រកាសសង្គ្រាមក៏ប៉ុន្តែច្បាប់ឆ្នាំ2001និងឆ្នាំ2002ដែលអនុញ្ញាតឲ្យមានការប្រើកម្លាំងយោធាបានផ្ដល់អំណាចដល់ទូលំទូលាយដល់ប្រធានាធិបតីក្នុងការប្រឡូកនិងសង្គ្រាមនៅក្រៅប្រទេសលោក Jim McGovern សមាជិករដ្ឋសភាខាងគណៈបកប្រជាធិបតេយ្យតំណាងរដ្ឋ Massachusetts បាននិយាយថា Presidents increasingly go it alone and tell Congress the bare minimum about military actions ប្រធានាធិបតីសហរដ្ឋអាមេរិកនីមួយៗកាន់តែចាត់វិធានការតែម្នាក់ឯងនឹងបានប្រាក់សភាតិចតួចបំផុតអំពីសកម្មភាពយោធាប្រធានាធិបតីនីមួយៗនិងមេធាវីរបស់ខ្លួនបានយកច្បាប់អនុញ្ញាតឲ្យប្រើកម្លាំងយោធាដែលមានអាយុកាល20ឆ្នាំមកហើយនេះមកធ្វើជាសំអាងបញ្ជាក់ហេតុផលត្រឹមត្រូវនៅក្នុងការចាត់វិធានការរបស់ពួកគេប្រសិនបើយើងមិនធ្វើអ្វីនោះទេនោះយើងមិនគួរភ្ញាក់ផ្អើលនឹងលទ្ធផលនៃវិធានការទាំងនោះឡើយការជជែកដេញដោលគ្នានេះដែលត្រូវបានធ្វើឡើងជាថ្មីកាលពីដើមខែមីនាគឺបានធ្វើឡើងបន្ទាប់ពីមានភាពតានតឹងជាថ្មីរវាងសហរដ្ឋអាមេរិកនិងប្រទេសអ៊ីរ៉ង់សេតវិមានបានផ្ដល់សញ្ញាថាខ្លួនចង់ធ្វើការជាមួយសហភាពដើម្បីលុបចោលច្បាប់អនុញ្ញាតទាំងនេះហើយដាក់ជំនួសវិញដោយគោលការណ៍មួយដែលមានលក្ខណៈចង្អៀតជាងនេះអ្នកស្រី Rebecca Ingberg សាស្ត្រាចារ្យមហាវិទ្យាល័យច្បាប់ Cardozo នៃសាកលវិទ្យាល័យ Yeshiva បាននិយាយថាThey should include concrete consequences like a funding cut off with a shorter clock. Put the president and executive branch. គោលដៅថ្មីនេះគួរដាក់បញ្ចូលនៅផលវិបាកជាក់លាក់ដូចជាការកាត់បន្ថយការផ្ដល់ថវិកាដោយទុកពេលខ្លីជាងមុនជាដើមដោយមានការជូនដំណឹងតាំងពីដំបូងដល់ប្រធានាធិបតីនិងមន្ត្រីអង្គនីតិប្រតិបត្តិថាប្រសិនបើពួកគេមិនអាចទទួលបានការគ្រប់គ្រងពីសភាចំពោះវិធានការរបស់ពួកគេទេនោះថវិកាដែលត្រូវផ្ដល់ឲ្យអាចផុតកំណត់កិច្ចខំប្រឹងប្រែងការពិលឹកមុនដើម្បីលុបចោលច្បាប់អញ្ញត្តិទាំងនេះមានការជំទាស់ពីប្រធានាធិបតីទាំងមកពីគណៈបក្សសាធារណរដ្ឋនិងគណៈបក្សប្រជាធិបតេយ្យក៏ដូចជាមានការរិះគន់ពីគណៈបក្សសាធារណរដ្ឋថាការធ្វើដូចនេះអាចរារាំងដល់ការឆ្លើយតបរបស់សហរដ្ឋអាមេរិកចំពោះការគំរាមកំហែងរបស់ពួកភេរវជនលោក Michael McCall សមាជិករដ្ឋសភាខាងគណៈបក្សសាធារណរដ្ឋតំណាងរដ្ឋ Texas បានថ្លែងថា We have the same goal here. We may have just a little bit different means of getting about it. We should also យើងមានគោលដៅដូចគ្នាយើងប្រហែលជាមានវិធីខុសគ្នាបន្តិចបន្តួចដើម្បីដោះស្រាយបញ្ហានេះយើងក៏គួរជៀសវាងផងដែរនៅការនិយាយបែបជំទាស់ថាមានសង្គ្រាមរហូតពីព្រោះវាអាចនាំឲ្យយើងយល់ថាការប្រឆាំងនឹងភេរវកម្មជាបន្តរបស់យើងគឺខុសច្បាប់និងមិនចាំបាច់ក្នុងនាមជាសមាជិកព្រឹទ្ធសភាកាលពីអតីតកាលលោក Biden បានប្រឹងប្រែងធ្វើយ៉ាងណាឲ្យមានការត្រួតពិនិត្យរបស់សភាច្រើនជាងមុនលើអំណាចធ្វើសង្គ្រាមរបស់ប្រធានាធិបតីហើយឥឡូវនេះនៅពេលដែលលោកកាន់អំណាចជាប្រធានាធិបតីគេយល់ឃើញថាសភាអាចមានការគ្រប់គ្រងជាថ្មីឬការទទួលខុសត្រូវដ៏សំខាន់បំផុតមួយរបស់ខ្លួននេះ
លោក Bob Bauer ដែលជាអតីតមេធាវីសេដ្ឋកិច្ចមានបាននិយាយថា There is a fundamental question of leveling with the American public and holding the president accountable ខ្ញុំយល់ថានេះជាបញ្ហាចម្បងមួយនៅក្នុងការនិយាយដោយស្មោះត្រង់ជាមួយសាធារណជនអាមេរិកាំងនឹងការធ្វើឲ្យប្រធានាធិបតីទទួលខុសត្រូវចំពោះហេតុផលដែលខ្លួនចង់បង្ហាញសេចក្តីព្រៀងច្បាប់នេះត្រូវលុបចោលច្បាប់អនុញ្ញាតឲ្យមានការប្រើកម្លាំងយោធាទាំងនេះត្រូវបានស្នើឡើងក្នុងព្រឹទ្ធសភារួចហើយ